ចូលមកកផ្លោកដល់ហើយដល់បងមានអាផាល់ហ្នឹងមកតិចតាពីកាត់កាត់ធ្វើក៏កៅវិធីបាត់ខាងនេះ បាទនៅពេលនេះឃើញថានឹងមកដល់គូទី23សម្រាប់គូទី23បានចាប់យោងឆ្លងកងពាន់ទី2ហើយដែរដែលមានឯកសណ្ឋានពណ៌សដូចគ្នាបាទខ្សែទឹកខាងក្រៅទុកពាក់ផ្លាកលេខ45មច្ឆាមហារំអិលយ៉ាងម៉េចហើយឥឡូវនេះគាត់មកនៅខ្សែទឹកខាងក្នុង អេលោល្អិលវិញ ព្រៀបបាទចំណែកឯខ្សែទឹកខាងក្នុងសវណ្ណកុមារលវាអែមមានជ័យបាទគឺមកពីលវាអែមហើយ បាទលវីអែមឈ្នះមួយជើងហើយកាលលោកកាលពីជើងទី1ឥឡូវដូរមកខ្សែទឹកខាងក្នុងអាចនឹងឈ្នះទៀតបាទដោយសារថានៅខ្សែទឹកខាងក្នុងនេះ អេមិន ខ្សែទឹក ទាន់ទៀតទេបាទនៅ អត់ ប៉ាត់គ្នាឡើយទេបាទ សវណ្ណកុមារលវីអែមមានជ័យបាទមកពីព្រែករីអាអ្នកព្រែករីអាលឿនណាស់អ្នកព្រែករីនោះបាទ បាទឃើញថាខ្សែទឹកខាងក្នុងហើយដកហើយលេខ46លវាអែមជើងទី1ឈ្នះជើងទី2ឈ្នះទៀតបាទលឿនល្អណាស់បាទចាក់ស្រោះគ្នាល្អណាស់សម្រាប់គូទី23នៅពេលនេះឃើញថាខាងលវាអែមបានទទួលជ័យជំនះម្ដងទៀតហើយគឺ2ដងជើងទី1ក៏ឈ្នះជើងទី2ក៏ឈ្នះ បាទលោកស្រីជីថាវីបាទប្រធានក្រុមចលនាស្ត្រីខេត្តកណ្ដាលនិងលោកជំទាវធីសវណ្ណថា